ប្រធានគណៈបពាជាតីមូលដ្ឋានបានប្រកាសជំហរក្នុងពិធីសម្អាងវិសម្មាញរបស់ខ្លួនថាគណៈបនេះនឹងចូលរួមការបោះឆ្នោតក្រុមប្រឹក្សាខុមសកាត់ឆ្នាំ2022ខាងមុខនេះដើម្បីផ្តល់អ្នកដឹកនាំល្អជាពិសេសគឺមេឃុំជួនពររតសម្រាប់ដឹកនាំអភិវឌ្ឍនៅមូលដ្ឋានតាមគោលនយោបាយអភិវឌ្ឍភូមិឃុំរបស់ខ្លួនគណៈបពាជាតីមូលដ្ឋានបានប្រ rup ពិធីសម្អាងវិសម្មាញរបស់ខ្លួននៅថ្ងៃទី10ខែធ្នូឆ្នាំ2021នេះ ដើម្បីធ្វើវិសោធនកម្មលក្ខន្តិកៈគណៈបកនឹងប្រកាសជំហរក្នុងការចូលរួមការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខុមសង្កាត់ឆ្នាំ2022ខាងមុខដែលមានការចូលរួមពីសមាជិករបស់ខ្លួនដែលមកពីតាមបណ្ដាខេត្តជាច្រើនរបស់កម្ពុជាគណៈបកនេះលើកឡើងថាបរិយាកាសនយោបាយនៅកម្ពុជាបច្ចុប្បនកំពុងពេញនិយមក្នុងការដឹកនាំនយោបាយបែបប្រជានិយមជាជាងការដឹកនាំដោយការអនុវត្តតាមបែបប្រព័ន្ធលទ្ធិប្រជាធិបតេយ្យសេរីពហុបក បាទដើម្បីជាក្នុងរដ្ឋធម្មនុញ្ញចែងអំពីការប្រកាន់របបប្រជាធិបតេយ្យសេរីពហុបកហើយក៏ដោយដូចនេះគោគណៈបកប្រជាធិបតេយ្យមូលដ្ឋាននឹងជួយរួមកែប្រែឲ្យកម្ពុជាអនុវត្តតាមគោលការណ៍ប្រជាធិបតេយ្យស្របតាមរដ្ឋធម្មនុញ្ញរបស់ខ្លួនទៅវិញប្រធានគណៈកម្មាធិការនយោបាយយងសាំងកូម៉ាបានលើកឡើងនៅក្នុងពិធីសម័យរបស់គណៈបករបស់លោកថា គណៈបករបស់លោកបានត្រៀមខ្លួនរួចរាល់ហើយក្នុងការចូលរួមប្រគល់ប្រជែងកាក់របស់ឆ្នោតជ្រើសរើសក្រមប្រសាគុំសង្កាត់នៅពេលខាងមុខហើយគណៈបករបស់លោកក៏បានត្រៀមពេទ្យជនក្រមប្រសាដែលមានសមត្ថភាពពិតប្រាកដសម្រាប់ដឹកនាំនិងបម្រើប្រជាពលរដ្ឋនៅមូលដ្ឋានរួចរាល់ហើយដែរបដិទ្ធ្យងសង្គមារអាងថាក្រមរបស់លោកនឹងអនុវត្តនូវគម្រូយុទ្ធសាស្ត្រថ្មីតាមគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកដោយជការកាត់បន្ថយការរើអាងនិងនានាកានយោបាយចំពោះការផ្តល់សេវាសាធារណៈ ប្រកបដោយប្រសិទ្ធភាពក្នុងទម្លាប់ភាពក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធរដ្ឋាភិបាលភូមិឃុំឲ្យបានល្អប្រសើរសម្រាប់ពលរដ្ឋជាម្ចាស់ឆ្នោតផងដែរប្រធានគណៈកម្មាធិការនយោបាយរូបនេះបញ្ជាក់ថាដើម្បីឲ្យពលរដ្ឋបានទទួលក្នុងការអភិវឌ្ឍសម្បូរសប្បាយនឹងមូលដ្ឋានការចូលរួមការបោះឆ្នោតដោយការប្រគល់ប្រជែងទៅលើគោលនយោបាយសម្រាប់អភិវឌ្ឍប្រទេសជាតិគឺពិតជាសំខាន់ណាស់ដែលជាផ្នែកទីបង្រាញ់ផ្លូវសម្រាប់អ្នកនយោបាយដែលមានបំណងចង់ចូលរួមអភិវឌ្ឍប្រទេសជាតិដោយពិតប្រាកដ គណៈបពុជិទ្ធទៅបតីមូលដ្ឋាន GDP បង្កើតឡើងតាអាមរយៈសម័យដំបូងកាលពីថ្ងៃទី2ខែសីហាឆ្នាំ2015កន្លងទៅដែលបានប្ដួយផ្ដាំចេញពីក្រមការងារបណ្ដាញសេគុំផ្នែកស្គមខ្មែរដើម្បីខ្មែរដែលមានការគ្រប់គ្រងជាប្រជាកសិករនៅតាមមូលដ្ឋាននឹងអង្គការសង្គមសិពលមួយចំនួនក្នុងនោះក៏មានបដិទ្ធកែមលីក៏ជាស្ថាបនិកមនៈដែលព្រួយផ្ដាំជ្រុំជ្រែងនិងរៀបចំបង្កើតគណៈបពុនេះផងដែរ គណៈបក២តើប៉ុន្តែមូលដ្ឋានធ្លាប់បានចូលរួមប្រគល់ប្រជែងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់ឆ្នាំ2017ម្ដងរួចមហើយក្នុងនោះគណៈបកទទួលបានសម្លេឆ្នោតជាប់ជាសមាជិកក្រុមប្រឹក្សាគុំចំនួន5រូបផងដែរកាលពីថ្ងៃទី1ខែមិនិលឆ្នាំ2021ប្រមុខរដ្ឋាភិបាលកម្ពុជាបានចេញសេចក្តីសម្រេចស្ដីពីការកំណត់ការបរិឆេទនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់អាណត្តិទី5ក្នុងឆ្នាំ2022ខាងមុខដោយកំណត់យកថ្ងៃទី5ខែមិថុនា ឆ្នាំ2022ជាកំណត់ដូចនេះថ្ងៃបោះឆ្នោតសកលទី5នៅអាណត្តិទី5នៅរយៈពេលកន្លះឆ្នាំទៀតប៉ុណ្ណោះបាទសម្រាប់ការបោះឆ្នោតគុំសង្កាត់នេះរបាយការណ៍របស់ក្រសួងមហាផ្ទៃបាទបង្ហាញថារហូតមកទល់ពេលនេះមានគណៈបកនយោបាយប្រមាណ740ហើយដែលទទួលបាននៅសិទ្ធស្របច្បាប់ដើម្បីចូលរួមការប្រគល់បញ្ចែងដណ្ដើមស្លឹកឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ឆ្នាំ2022 នឹងការបោះឆ្នោតជាតិឆ្នាំ2023នៅពេលខាងមុខ